អំណងណលីនជាទីគោរពនៅថ្ងៃពុទ្ធសប្តាហ៍នេះប្រធានាធិបតីនៃสหរដ្ឋអាមេរិកលោកជូបៃដិនបាននិយាយនៅក្នុងកិច្ចប្រជុំមួយថាការទម្លាក់គ្រាប់បែកលើមន្ទីរពេទ្យ81នៅតំបន់កាសាដែលបានសម្រាប់មនុស្សជាង500នាក់ហាក់មិនមែនបងកលឡើងដោយអ៊ីស្រាអែលនោះទេ។នេះក៏យោងតាមការជជែកដោយទីភ្នាក់ងារសាស្ត្រព័ត៌មាន RFE នៅថ្ងៃទី18ខែតុលាឆ្នាំ2023។ ប្រធានាធិបតីអាមេរិកលោកโจបៃដិនបាននិយាយនៅថ្ងៃពុធនេះថាការបំផ្ទុះនៅមន្ទីរ81ក្នុងតំបន់កាសាស្ទ្រីបហាក់ដូចជាមិនមែនបង្កឡើងដោយអ៊ីស្រាអែលនោះទេនេះបើយោងតាមការជជែកវែកញែកដោយទីភ្នាក់ងារសាស្ត្រាបដាមីន AEP នៅថ្ងៃទី18ខែតុលាឆ្នាំ2023 លោក Biden បានប្រាប់នាយរដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu កំឡុងពេលកិច្ចប្រជុំមួយដូចជាថាផ្អែកលើអ្វីដែលខ្ញុំបានឃើញវាដូចជាវាត្រូវបានធ្វើដោយក្រុមផ្សេងទៀតមិនមែនអ្នកទេលោកបានបញ្ថាំថាក្រុម Washington នឹងផ្ដាល់ឲ្យអ៊ីស្រាអែលនៅអ្វីគ្រប់យ៉ាងដែលខ្លួនត្រូវការដើម្បីការការពារខ្លួនខណៈដែលប្រទេសនេះធ្វើសង្គ្រាមប្រឆាំងនឹងចលនា Hamas Palestine លោក Biden បាននិយាយថាក្រុម Hamas គឺអាក្រក់ជាង ISIS ក្នុងការសម្ពាធជនស៊ីវិលអ៊ីស្រាអែលនៅក្នុង រវាងប្រហាដកគូឲ្យភ្នាក់ផ្អើមួយកាពីថ្ងៃទី7ខែតុលាដែលបង្កឲ្យមានអង្ពើហ ংস ាចំក្រោយបំផុតរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនប្រធានាធិបតីអាមេរិកបាននិយាយថាលោកមានការសោកស្ដាយនិងខឹងសម្បាចំពោះការបំផ្ទុះនៅមន្ទីរ81កន្លែងក្នុងតំបន់កាសាកັບទីក្រុងអង្គាដែលក្រុមហាម៉ាស់បាននិយាយថាបានសម្លាប់មនុស្សរាប់រយនាក់ លោកនេតានយ៉ាហ៊ូបានប្រាប់លោកបៃដិនថាអ៊ីស្រាអែលនឹងព្យាយាមជៀសវាងការស្លាប់នឹងរបួសរបស់ជនស៊ីវិលនៅក្នុងសង្គ្រាមកាសាដែលលោកបានបរិយាយថាជាបញ្ហាប្រឈមដោយសារតែកាល់ល្បិចរបស់ក្រុមហាម៉ាស់ក៏បញ្ជាក់ថាជនជាតិប៉ាឡេស្ទីនយ៉ាងហោច500នាក់ត្រូវបានសម្លាប់នៅក្នុងការវាយប្រហារលើមន្ទីរពេទ្យ81ក្នុងទីក្រុងកាសាកាលពីថ្ងៃអင်္ဂលិកទី17ខែតុលាខណៈអ៊ីស្រាអែលនិងក្រុមមន្ត្រីប៉ាឡេស្ទីនទម្លាក់កំហុសដាក់គ្នាទៅវិញទៅមកហើយបដកម្មតវ៉ា បានផ្ទុះឡើងនៅក្នុងតំបន់ West Bank និងនៅទូទាំងតំបន់មជ្ឈមបុរី